នឹងទាំងអស់គ្នាថ្ងៃនេះសូមថតវីដេអូមួយដែលតាក់ទងជាមួយនឹងការអញ្ចឹមមន់ហើយវាជាកំហុសឆ្គងមួយរបស់ខ្ញុំបាទដែរដោយសារតែពេលដែលយើងចាប់ដើមមុនដំបូងហ្នឹងអត់បានគិតដល់ត្រង់ចំណុចថាវាទៅមុខទៅវាអាចនឹងមានផ្ដាសាយផ្ដៃហើយវាតិចវាអីខ្លាំងអញ្ចឹងណាចំណុចមន់ទៀនមន់របស់ខ្ញុំបាទនេះគឺតលាក់មកបើគិតទៅរយៈពេល3ខែចូល3ខែកន្លះហើយប៉ុន្តែមន់អត់បានធំធាត់ល្អទេបើតែមន់វាប៉ះជំងឺហើយវាទម្ងន់របស់វាមកដល់ពេលនេះគឺបានត្រឹមតែ8ទៅ9គីឡូឯងមានលោតធំធំមួយមួយហើយសុទ្ធតែហេតុឯងបានជាចំទៅជួបនឹងបរាជ័យបែបនេះគឺដោយសារតែនេះបងប្អូនទាំងអស់គ្នាមើលកន្លែងស្បែកជំពាត់នេះកន្លែងនេះជាកន្លែងដែលវាសម្រាប់ដេកប៉ុន្តែមុននឹងខ្ញុំអត់បានធ្វើទេមុននឹងខ្ញុំអត់បានធ្វើទេហើយដាក់វាទលាយលហោលហេវមកអត់បានយើងអត់បានរៀបចំកន្លែងវាដេកអីស្រួលត្រឹមត្រូវចឹងទៅវាជាកំហុសរបស់ខ្ញុំដែរដោយសារតែលវលពេកទៅមិនបានច្បិតបាំងអីហើយមុនដំបូងខ្ញុំគិតថាចាំទៅរោគខាងដងអីយកមកបាំងតោះឡពេលមែនទែនទៅលវលរហូតចឹងអត់មានពេលទៅកាប់ខាងដងអីយកមកបាំងទេចឹងទៅបញ្ហាដែលខ្ញុំជួបមួយគឺមន់ទីហ្នឹងវាតិចខ្លាំងវាផ្ដាសាយហើយនៅពេលដែលផ្ដាសាយទោះបីដាក់ថ្នាំយ៉ាងណាក៏ដោយប៉ុន្តែបរិយាកាសវាអត់ល្អបើនៅបរិយាកាសវានៅតែតិចខ្លាំងអីចឹងទៅមន់នៅតែឈឺរហូតទោះបីដាក់ថ្នាំក៏ដោយរហូតដល់ពេលមួយវាសមនឹងថ្នាំចឹងមន់លេងចង់ជាមន់ចាប់ដើមឈឺនៅនឹងមកហើយចុងក្រោយទៅខ្ញុំឆ្លៀតពេលសម្រាប់ទិញស្បែកយូរមកបងហើយគិតទៅនឹងរើចេញវិញឯងរើចេញឲ្យដាក់អញ្ចឹងខាងដងដើម្បីវាដេកវាជាកន្លែងមួយសម្រាប់មន់ដេកអញ្ចឹងវាសំខាន់ណាស់កន្លែងវាជ្រូកកោនេះហើយមន់នេះឥឡូវវាចាប់ដើមប្រែមកវិញហើយប្រែសុខភាពមកជាល្អវិញទៅពេលខ្ញុំបិទបាំងហើយសម្អាតកន្លែងវាសម្អាតកន្លែងហើយខ្ញុំមិនបានប្រើថ្នាំអីទេបើតែកន្លែងសម្រាប់វាដេកនេះក៏ខ្ញុំមិនបានជិះបាញ់ថ្នាំអីដែរប៉ុន្តែឃើញថាមន់វាចាប់ដើមរីកវិញចាប់ដើមសាច់អីក៏ហមអីឡើងវិញហើយកំហុសមួយទៀតរបស់ខ្ញុំហ្នឹងគឺមន់ច្រើនដែរមន់100ជាងដែរប៉ុន្តែខ្ញុំបែរជាគិតថាវាប្រហែលជាមិនអីមិនចាំបាច់អីនឹងត្រូវធ្វើវាក់សាំងអត់ដល់ពេលអញ្ចឹងបញ្ហាមួយដែលខ្ញុំជួបហ្នឹងគឺមន់កើតជំងឺអត់ហ្នឹងមកបើតែវាមិនជាការដែលលក្ខណៈធ្ងន់ធ្ងរដល់ថ្នាក់ឆ្លងទេវាគ្រាន់តែកើតឡើងដោយសារតែមូសខាំចឹងជាធម្មតាដែលខ្ញុំសង្កេតឃើញហ្នឹងគឺពេលដែលខ្ញុំអត់បានបន្តវាក់សាំងអត់ជួសស្លាមរបស់វាហ្នឹងពេលដែលមូសខាំហ្នឹងគឺតំបៅហ្មងចេញតំបៅពួងអុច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 ហើយវាអាចបង្កទៅជាអាខ្លះវាបង្កទៅជាជំងឺមរោចគេហៅមរោចចឹងតលទៅវាចេញបតក់ថ្នាំទៅអនបាត់ហើយបើមិនចឹងទេកាត់ហើយនៅពេលដែលវាតំបៅចឹងហើយយើងដាក់ថ្នាំដាក់អីនោះវាអាចមានការចឹកគ្នាឈាមលហេមលហាមពេញនឹងមកហើយចំមកពេលខែមុននេះខែលងាទៀតអញ្ចឹងងាប់អស់មួយចំនួនតែជាបើគិតទៅអស់ប្រហែលជា4-5ក្បាលដែរ
បើយើងខាត4ក្បាលបើគិតជាលុយវាចូល20ម៉ឺនជាង20 30 40ម៉ឺនអញ្ចឹងវាជាកំហុសមួយយើងខ្ញុំអត់ហ៊ានអឺបើគិតទៅវាក់សាំងហ្នឹងគឺវា100ក្បាល100ក្បាលហើយតម្លៃវាត្រឹមតែ7 8000ទេខ្ញុំអត់ហ៊ានចំណាយ7 8000ហ្នឹងខ្ញុំខាតអស់ជិត20ម៉ឺនអឺជិត20ម៉ឺនហ្នឹងបើគិតទៅ1គីឡូ10000 7000វាអាចថាអស់ច្រើនដែរហើយខ្ទង់នេះជិត20ម៉ឺន30ម៉ឺននេះនេះបើយើងមកដល់ពេលនេះចឹងបើនេះថាវាជាកំហុសមួយដែរអឺបបាហើយសំណាងដែលកែប្រែរួចហើយម្យ៉ាងដោយសារតែខាងខ្ញុំនេះវាអត់សូវមានអាជំងឺអីនឹងប៉ះប៉ុន្តែបើសិនជាមន់ឈឺជាងហើយនៅចិត្តក្នុងភូមិអីជាងទៀតអានេះជាបញ្ហាខ្លាំងហ្នឹងអញ្ចឹងមិនគួរកាត់ឡើងទេហើយខ្ញុំសូមផ្ដល់ជំនេររៀនមួយសម្រាប់អ្នកដែលចង់ចិញ្ចឹមពេលខ្លះខ្ញុំស្ដាយលុយ7 8000ហើយឥឡូវខ្ញុំចាប់ដើមអត់ដាយលុយ7 8000ទេអញ្ចឹងមន់ខ្ញុំឲ្យតែថាបាន3សប្តាហ៍ប៉ុន្តែ3សប្តាហ៍មន់ខ្ញុំនៅ100ក្បាលជាងឯង3សប្តាហ៍4សប្តាហ៍នេះចឹងទៅខ្ញុំទិញថ្នាំវ៉ាក់សាំងអត់យូរមកជួសស្លាប់ហើយឃើញការប្រែប្រួលគឺខុសគ្នាមែនកាលពីមុនពេលដែលខ្ញុំអត់បានជួសអត់ហ្នឹងគឺមន់ឲ្យតែមូសខាំនៅតែបើប៉ុន្តែឥឡូវពេលខ្លះយើងទៅមើលទៅមូសឃើញសារស្នាមមូសខាំប៉ុន្តែវាបែរទៅជាអត់តំបៅវិញអញ្ចឹងខ្ញុំគិតថាវាប្រហែលជាអាថ្នាំហ្នឹងប្រហែលជាវាជួយប្រឆាំងនឹងជាតិអាស៊ីតដែលចេញមកពីចំពោះរបស់បើតែចេញពីមាត់របស់មូសអញ្ចឹងវីដេអូហ្នឹងសូមផ្ដល់ជូនជាអាចថាជាចំណេះដឹងហើយក៏ដូចជាការចែករំលែកនៅបរាជ័យរបស់ខ្ញុំបាទត្រឹមប៉ុណ្្នឹងគុណច្រើនបងប្អូន